ជាបច្ចេកកិច្ចគុនមក
ស្អែកព្រៃវែងទៀតអើយដល់អឺខ្ញុំខ្ញុំចូលជាទេជំនួសទៅបងសិនណាទៅចាំចាំរយជើងពីនដាក់ចាំតិចអស់ទៅមើលសូមអនុមោទនា3 4 5 5 6 65ចាំតិចចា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 ទៅណាចាទៅអំនេះចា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 ចោគូធំមួយតាំងពីនឹងគូឈឺដល់ជាតិចាតបគុំគុំចាចាអរគុណខ្ញុំជឿមែនទេខ្ញុំសូមជូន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 បាទខ្ញុំព្រះបាទបានបានខ្ញុំណាស់ខ្ញុំព្រៃទាំងណាទាំងចាស់ក្រុមអរចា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 ច